ខ្ញុំសួរពូដោយស្មោះត្រង់ក្នុងនាមពូជាពិធីករនិងជាអ្នកគ្រប់គ្រងបាល់ទាត់មួយរូបស្អីគេអានោះពេលបរិកាលធ្លាក់ក្នុងចិត្តពូបានឲ្យអាសង្ឃទានធ្លាក់ដែរឬក៏ចង់ឲ្យអាសង្ឃទានឈ្នះ World Cup ម្ដងទៀតនៅក្នុងជីវិតរបស់លៀនណេមេស៊ីអាយ៉ាសំណួរមានន័យបើនិយាយមែនតើទៅណាបើនិយាយក្នុងចិត្តណាអានេះពូនិយាយស្មោះត្រង់ហ្មងពូយើងដឹងហើយថាបច្ចុប្បន្នអតិពលរបស់លៀនណេមេស៊ីមួយគ្រិចគ្រីស៊ីណូរ៉ូណាល់ដូគឺវាប្រហាក់ប្រហែលគ្នានៅក្នុងវិស័យបាល់ទាត់អ្នកគ្រប់គ្រងក៏ច្រើនដូចគ្នាប្រជាប្រិយភាពក៏ខ្លាំងដូចគ្នាហើយបាល់ទាត់ក៏ប្រគួតប្រជែងគ្នាទៀតអញ្ចឹងបានន័យថាគ្រប់ទីកន្លែងឲ្យតែមានលីអូណែលមេស៊ីជាមួយនឹងគ្រីស្ទៀណូរ៉ូណាល់ដូគឺតែងតែមានការប្រឆាំងតវ៉ាមួយគ្នារហូតព្រោះបានន័យថាពីរនាក់ហ្នឹងគឺដូចមេឃដីអញ្ចឹងវាអត់អាចរលាយចូលគ្នាបានទេហើយអ្នកគាំទ្រក៏ដូចឆ្នាំដែរហើយដោយសំណួរអាក្មួយមិញមីស្ទ័រសូខឺសួរថាក្នុងនាមពូជាពិធីករបាល់ទាត់ក្នុងនាមពូជាអ្នកគ្រប់គ្រងដ៏ងប់ងល់របស់គ្រីស្ទៀណូរ៉ូណាល់ដូតើចង់ឲ្យឬក៏ចង់ឃើញអាសង្ឃទានឈ្នះឬក៏ចង់ឃើញលីអូណែលមេស៊ីឈ្នះពានលើកចុងក្រោយជា World Cup ជាមួយនឹងអាសង្ឃទានហើយដល់ក្នុងចិត្តពូគិតយ៉ាងម៉េចពូនិយាយត្រង់អារ៉ាប៊ីអានេះពូនិយាយមកអ្នកគ្រប់គ្រងទាំងអស់ហ្មងពូអត់ចង់អាសង្ឃទានឈ្នះទេអានេះពូនិយាយត្រង់ហ្មងចុះបើពូអ្នកគ្រប់គ្រងរបស់រ៉ូណាល់ដូហេតុផលអីដែលត្រូវពូចង់អាសង្ឃទានឈ្នះមិនចឹងហេតុផលអីបានត្រូវឲ្យបានពូចង់ឲ្យលឿនណែមេស៊ីឈ្នះ World Cup អញ្ចឹងប្រសិនបើមួយអត់ហើយអាមួយទៀតក៏អត់ហ្មងទៅសូមគិតថាពួកគាត់ទាំងពីរគាត់ឈ្នះពានអស់ហើយសម្រាប់ពានបុគ្គល Ballon d'Or ពានលីកពានអីផ្សេងផ្សេងហ្នឹងតែគាត់ថា World Cup នេះឥឡូវហ្នឹងគឺលឿនណែមេស៊ីនៅមានតែងជាងរ៉ូណាល់ដូព្រោះដោយសារពុកតកាលធ្លាក់ហើយអញ្ចឹងអាសង្ឃទាននៅចាំអត់យប់នឹងវគ្គ4ក្រុមចុងក្រោយតែបើស៊ូពីទស្សនៈពូស៊ូថាពូគិតយ៉ាងម៉េចពូអត់ចង់អាសង្ឃទានឈ្នះទេហើយពូក៏មិនចង់ឲ្យលឿនណែមេស៊ីឈ្នះពាន World Cup លើកចុងក្រោយនៅក្នុងអាជីពបាល់ទាត់ដែរអានេះពូនិយាយឲ្យពិតប្រាកដតែម្ដងទាត់ណែមីស្ទ័រសូខឺឥឡូវមានអីបន្ថែមទៀតឥឡូវមានបន្ថែមទៀតសួរមកបងចောက်ធ្វើចិត្តបានវិញនៅបានវិញបានវិញបានវិញទល់ដល់ការប្រកួតជប់នឹងចប់សັບគ្រប់សិនអត់និយាយអានឹងនិយាយត្រង់ហ្មងចុះស៊ូដោយសំណួរអារ៉ាមីស៊ូពូចឹងអានឹងក៏ពូឆ្លើយទៅត្រង់ទៅវិញដែរអានឹងសំណួរពិតហើយចម្លើយក៏ពិតដូចគ្នាមិនចឹងស្អប់ពូចោះខឹងពូចោះណាប្រសិនមកពិភពលោកនេះស្អប់ភាពស្មោះត្រង់ស្អប់ការនិយាយពិតពូទទួលស្គាល់ពូបើកចិត្តនឹងទទួលហ្មងដល់ពេលយើងនិយាយអញ្ចឹងគេថាយើងនេះជាតិនិយមគេថាយើងនេះបកពួកនិយមទៀតវាទៅអញ្ចឹងអញ្ចឹងបានថានិយាយវាតែពូអត់ខ្វល់ Don't worry in my heart
អត់ខ្វល់ទៅទៅពុកមេស៊ីមកសក់ម៉ែមកឲ្យថតរូបមួយអត់ចុះបាទអសង្ទីនលើកពៀនតើពូមានអីត្រូលទៅអសង្ទីនទៀតអត់អត់មានទេអត់មានមកវាអត់ដឹងតែមានហេតុផលអីដែលត្រូវទៅត្រូលផងគឺវាបញ្ចប់ត្រឹមនឹងហ្មងបើលីវណែមេស៊ីមកស្រុកខ្មែរតើពូអាចទៅសុំថតរូបជាមួយលីវណែមេស៊ីអត់អត់អត់ចុះក្តីសម័យបើពូធ្លាប់និយាយតើបើសិនបារូណាល់ដូចូលនិវត្តពូអាចនឹងមានពេលវេលាណាមួយសមស្របឬក៏មានឱកាសណាមួយគឺចង់ទៅឃើញគាត់លេងបាល់ឲ្យផ្ទាល់ភ្នែកហ្មងក៏ពូត្រូវបានទៅយូរហើយដោយអង្ការនៅថៃនេះទិញសម្បត្តិឲ្យអស់ហើយតើទិញសម្បត្តិមកបានអស់ហើយគិតថានឹងទៅមើលការប្រកួតរបស់មែនយូដែលគេមកលេង pre-season នៅថៃនេះមួយលីវើពូលនេះដល់ពេលចុងក្រោយគាត់នៅលើដំណឹងថារ៉ូណាល់ដូអត់មកពូមានបានទៅណារ៉ៃយេសម្បត្តិនឹងចេញទាំងអស់អាជួយលក់វិញឡៃឡុងទិញសម្បត្តិអស់3000ទៅលក់បានលក់វិញបាន1000ខាតអស់លេងដោយសារតែគាត់អត់មកនឹងអត់គាត់អត់មកពូអត់ទៅអូតែលក៏កក់ហើយសម្បត្តិក៏ទិញហើយ cancel ចោលទាំងអស់ cancel ចោលទាំងអស់អាសំដែងបានយ៉ាងម៉េចក៏សំដែងទៅតែគាត់ថាបើចាំពូអាហ្នឹងគឺពូនិយាយត្រង់សំណួរក៏ត្រង់ការឆ្លើយក៏ទៅត្រង់ទៅវិញដែរ